បាទសូមស្វាគមន៍លោកលីនមកកានការផ្សាយព័ត៌មានសេដ្ឋកិច្ចនៅពេលយប់ពីប៉ុស្តិ៍ព័ត៌មាន BTV Hyundai បើកទំព័រឆ្នាំថ្មីឆ្នាំ2021ជាមួយនឹងវត្តមានរថយន្តម៉ាក SUV ម៉ូដែលថ្មី Venue នៅចុងខែមករាខាងមុខនេះជាមួយនឹងរូបរាងកាន់តែទាន់សម័យតាក់ទាញនិងមានស្តង់ដារខ្ពស់មួយកម្រិតទៀតដែលជាកូនពៅក្នុងគ្រួសារ SUV របស់ Hyundai ក្នុងសន្និសីទកាសែតមុនប្រកាសលក់ជាផ្លូវការនៅរថយន្តម៉ូដែលថ្មីនេះលោក Brand Co នាយកប្រតិបត្តិក្រុមហ៊ុន Hyundai Camco Motor បានឲ្យដឹងថារថយន្តម៉ូដែល Venue ដែលជារថយន្ត SUV នេះមានរូបរាងទាន់សម័យនិងមានភាពតាក់ទាញជាមួយនឹងការកំណត់ស្តង់ដារខ្ពស់ Venue គឺជានិយមន័យរបស់ពាក្យថា Trust Lifestyle គឺចង់សំដៅទៅលើភាពងាយស្រួលដែលជារឿងមួយមានលក្ខណៈពិសេសនិងសុវត្ថិភាពហើយវាជាចំណុចចម្បងដែល Venue នឹងផ្ដល់ជូនរថយន្តម៉ូដែលថ្មីនេះនឹងបង្ហាញវត្តមាននៅថ្ងៃទី27ខែមករាខាងមុខនេះតាមរយៈកម្មវិធីប្រកាសចេញបែប Digital ដែលមានន័យថាការប្រកាសចេញរថយន្តនេះនឹងធ្វើឡើងតាមរយៈអេក្រង់ឧបករណ៍វៃឆ្លាតដូចជា Smartphone, Tablet ឬទូរទស្សន៍វៃឆ្លាតផងដែរលោកថាកម្មវិធីនៅថ្ងៃនេះគឺជាការដាក់បង្ហាញមុនផ្លូវការរបស់វត្តមាន Hyundai Venue ដែលនឹងត្រូវប្រកាសជាផ្លូវការនៅថ្ងៃទី27ខែមករាខាងមុខនេះក្នុងនោះក្រុមហ៊ុនបានផ្តល់ឲ្យមានការចូលរួមពីអ្នកសារព័ត៌មានមកពីប៉ុស្តិ៍ទូរទស្សន៍វិទ្យុនិងសារព័ត៌មានអនឡាញជាច្រើនមានឱកាសសួរសំណួរដល់ថ្នាក់ដឹកនាំរបស់ Hyundai ព្រមជាមួយនឹងការសាកល្បងបើករថយន្ត Venue មុនគេនៅបរិយាកាសពេញហ៊ុតក៏ដូចជាការថតរូបកំសាន្តផងដែរដើម្បីទទួលបាននូវអារម្មណ៍ពិសេសសុវត្ថិភាពនិងភាពងាយស្រួលដែលមាននៅក្នុង Hyundai Venue ក្នុងពិធីនោះដែរលោក Brand Co បានលើកឡើងផងដែរថាគោលបំណងរបស់ Hyundai គឺផ្សារភ្ជាប់ទំនាក់ទំនងរបស់មនុស្សឲ្យមានពេលវេលារបស់អតិថិជន Hyundai កាន់តែមានតម្លៃជាមួយនឹងការរស់នៅប្រចាំថ្ងៃរបស់មនុស្សចំនួនថ្មីជាមួយនឹងរថយន្ត12កៅអីសម្រាប់គ្រួសារឬអាជីវកម្មនិងរថយន្ត SUV ជាច្រើនម៉ូដែលទៀតសម្រាប់បំពេញតម្រូវការរបស់អតិថិជនលើពីនេះ Hyundai ក៏មានមជ្ឈមណ្ឌលសេវាកម្មសាខាព្រះមុនីវងនិងសែនសុខសម្រាប់ថែទាំរថយន្តរបស់អស់លោកអ្នកផងដែរគឺយើងបដិញ្ញាផ្ដល់ជូននូវសេវាកម្មល្អបំផុតដែលបង្ហាញអត្ថន័យពិតប្រាកដអំពី Lifestyle